ហើយមិនបាត់អស់គ្នាជួបគ្នាទៀតហើយ Got palette with all that don't and rubber chin chum bong gong. With all ni? Chi with all day up room the doll. Nat dial chin chum bong gong, hai with his sa, nakronka chin chum nung ao chum nai bong gong. Hai rubbib a twer can lie chin chum bong gong. Luchene? Chine bakwat nil honour. ចំនួនម៉ោងគាត់ក៏លើសដែរចំនួន subscribe ក៏លើសដែរ YouTube អត់ទាន់ឲ្យ សារមកប្រាប់យើងថា ឥឡូវយើង លើសចំនួន subscribe លើសចំនួនម៉ោង យើងកំពុងតែរង់ចាំសារពី YouTube អបអរយើង អញ្ចឹងយើងធ្វើការ feedback ទៅកាន់ YouTube ដើម្បីឲ្យ YouTube ជូនសារដំណឹងមកយើងថាយើងនឹងគឺ លើសចំនួន subscriber និងលើសចំនួន ម៉ោងហើយ តើ ខ្ញុំ អាច ស្នើសុំ បាន អត់ អញ្ចឹង feedback របស់ គ្នា សារៈ សំខាន់ នៅ ក្នុង ការ feedback នេះ គឺ ចង់ ឲ្យ YouTube ផ្ដល់ ដំណឹង ប្រាប់ យើង ថា channel របស់ យើង នេះ គឺ លើសចំនួន subscribe លើសចំនួន ម៉ោង មាន YouTuber ផ្សេង គាត់ សួរ ថា ចុះ Young Mulkun, Lurchum noon subscribe, Hining, Lurchum noon mound, I make a young man apply. A day, some noony, drum trow high, or couldn't some noony die. YouTube, prop them young, no pay the young group mound, group subscribe. Twit but the YouTube update man toan, a yap pay peeting eye, removing eye, YouTube update a young dung madong. Hey, sir, what YouTube? YouTube, Pina Samo, Madal, prop. ខុសគោលការណ៍មិនដែលប្រាប់ខុសពីបច្ចេកទេសទេគឺ ក្រោយនេះមួយទៀតចុចដាន់ហើយយើងសរសេររៀបរាប់ប្រាប់ថាឆានែលរបស់យើងនឹងត្រូវលើសចំនួន subscriber លើសចំនួនម៉ោងហើយសូម YouTube ជួយផ្ញើសារត្រឡប់មកវិញផងយើងចុចសិនមក YouTuber ផ្សេង គាត់ នៅ តែ ឆ្ងល់ តែ ហេតុ អី បាន ខ្ញុំ ធ្វើ បែប នេះ ធ្វើ បែប ហ្នឹង គឺ យើង ចង់ ដឹង ឲ្យ បាន ច្បាស់ លាស់ ពី ក្រុម ហ៊ុន YouTube ថា យើង នឹង គឺ ពិត ជា បាន លើស ចំនួន ម៉ោង និង ចំនួន Subscribe ហើយ បន្ទាប់ ពី យើង Feedback ទៅ YouTube រួច YouTube នឹង Feedback មក យើង វិញ តាម រយៈ Email មួយ នេះ Email របស់ Channel យើង YouTube នឹង ប្រាប់ យើង ថា Okay អ្នក ពិត ជា ពិតជាលើសចំនួន subscribe លើសចំនួនម៉ោងមែន ដូច្នេះ អ្នកអាចស្នើសុំបាន អូខេ វីដេអូនេះគឺមានតែប៉ុណ្ណឹង កុំភ្លេច មិត្តទាំងអស់គ្នា ជួយចូលទៅមើលវីដេអូ Teach Idea សុកចេង ហើយចុច subscribe ផង អូខេ
អរគុណសម្រាប់ YouTuber ទាំងអស់ដែលចូលមកមើលវីដេអូរបស់ខ្ញុំបាទអរគុណជាខ្លាំងបាយបាយជម្រាបលាមិត្តទាំងអស់គ្នា